ជិះតែធ្វើការដប់សង្សារដើរលេងជិះទៅស្រែទៅចំការដឹកលម៉កសណ្ដងលម៉កឬក៏បងប្អូនអាចយកទៅអឺរត់ដប់និយាយរួម3គ្រឿងនេះបងប្អូនអាចប្រកបបានរបរអាជីវកម្មឬក៏ប្រើប្រាស់បានគ្រប់ប្រភេទទាំងអស់បងប្អូនអាចយកទៅប្រើដោយទំនុកចិត្តគឺថាទាំងរូបរាងទាំងម៉ាស៊ីននៅមាំស្អាតទាំងអស់ណាបងប្អូនបងប្អូនមកញ៉ាំមាំបងប្អូនមកមើលម៉ូតូ3គ្រឿងចុះមក3គ្រឿងបងប្អូន3គ្រឿងនេះលក់ចែកជូនបងប្អូនប្រើតែម្ដងគឺថាតម្លៃសមរម្យធូរធូរហើយរូបរាងម៉ាស៊ីនតាន់ដៃជើងរៀបចំបងប្អូនម៉ាស៊ីនតាន់ម៉ាស៊ីនស្អាតបងប្អូនអាចអញ្ជើញមកមើលបានបើនិយាយពីតម្លៃវិញត្រឹមតែ1000ស្ដើង1000ស្ដើងទេបងប្អូនគឺថាធូរធូរមែនតើបងប្អូនអាចទិញជាលុយសុទ្ធក៏បានបងមលុះសុទ្ធ100%ក៏បានដែរលក្ខខណ្ឌនៃការបង់មលុះគឺថាស្រួលមែនតើបងប្អូនបងនៃការបង់មលុះស្រួលមែនតើអញ្ចឹងមកបងប្អូនខ្ញុំនឹងប្រាប់បងប្អូន ដែលឯកសារបង់រំលោះត្រូវការតែពីរច្បាប់តែប៉ុណ្ណោះបងអត្តសញ្ញាណប័ណ្ណនិងសៀវភៅគ្រួសារឬក៏អត្តសញ្ញាណប័ណ្ណនិងសៀវភៅស្នាក់នៅបងប្អូនអាចស្នើបង់រំលោះបានហើយចំពោះលក្ខខណ្ឌនៃការបង់រំលោះគឺងាយស្រួលខ្លាំងមែនទែនមិនត្រូវការដាក់ទ្រព្យបញ្ចាំមិនត្រូវការអ្នកធានាមិនប្រកាន់មុខរបរឈកឈ្មោះតែម្នាក់ឯងក៏បងប្អូនអាចយកម៉ូតូទៅប្រើប្រាស់បានដែរបងប្អូនបើមានចំណាប់អារម្មណ៍ចង់បានម៉ូតូយកទៅប្រើប្រាស់អាចអញ្ជើញមកហាងហេងឡាងយើងខ្ញុំបានណាតែមានអាស័យដ្ឋានឃុំជាទាឃុំជាទាស្រុកបណ្ដនខេត្តបាត់ដំបងទៅមកខ្លងទ្វារចូលវត្តជាទាតែម្ដងឬក៏តាក់ទងតាមលេខទូរស័ព្ទខាងលើនេះក៏បានឬក៏បងប្អូនអាចឆាតចូល page ក៏បានដែរអរគុណជម្រាបលា។